សូមក្រាបថ្វាយបង្គំចំពោះព្រះសង្ឃគ្រប់ព្រះអង្គសូមចម្រើនពរធ្វើសេចក្តីនឹករលឹកពីចម្ងាយចំពោះពុទ្ធបរិស័ទទាំងអស់ដោយសេចក្តីរាប់អានដ៏ជ្រាលជ្រៅថ្ងៃនេះខ្ញុំបកណ្ណាអាភិបមានប្រធានបទមួយចង់លើកឡើងដែលនិយាយអំពីកត្តាដែលធ្វើឲ្យមនុស្សយើងមិនអាចរួបរวมគ្នាបានណាតែផ្ដោតសំខាន់ហ្នឹងគឺលើប្រជាជនខ្មែរយើងណាតើកត្តាអ្វីខ្លះដែលជាមូលហេតុធ្វើឲ្យយើងរួបរวมគ្នាមិនបានណាចេះតែបែកបាក់គ្នាណាចេះតែមិនចោះសំរងនឹងគ្នាមិនអាចរួបរวมគ្នាដើម្បីធ្វើការងារជាមួយគ្នាបានឲ្យប្រព្រឹត្តទៅដោយសលូនឲ្យប្រព្រឹត្តទៅដោយល្អដោយរលូនណាអញ្ចឹងមិនមែននិយាយដូច្នេះថាខ្មែរយើងមិនចេះរួបរวมគ្នាទេហើយក៏ថាមិនមែនថាយើងមិនចេះសាមគ្គីគ្នាដែរប៉ុន្តែក្នុងខណៈពេលនេះខ្ញុំបកណ្ណអាត្មាភាពចង់លើកយកនៅចំណុចបន្ថែមដើម្បីជាប្រយោជន៍ដល់ការចម្រើននៅសតិបញ្ញាស្មារតីបានជាកំណត់ខ្លះដើម្បីបានពិចារណាបន្ថែមជាប្រយោជន៍សម្រាប់យើងយកទៅសិក្សានិងបដិបត្តិកត្តាដែលនាំឲ្យខ្មែរយើងឬក៏ថាកត្តាដែលនាំឲ្យមនុស្សយើងមិនអាចរួបរวมគ្នាបាននឹងមានច្រើនយ៉ាងហើយក្នុងនេះខ្ញុំបកណ្ណអាត្មាភាពសូមលើកយកនៅមូលហេតុតែ5យ៉ាងទេដែលខ្ញុំកណ្ណាអាត្មាគិតថាជាចំណុចធំធំដែរដែលធ្វើយើងមិនអាចរួបរวมគ្នាបានណាទី1ហ្នឹងគឺកត្តាអាត្មានិយមណាអាត្មានិយមគឺការដែលយើងសម្គាល់ខ្លួនយើងជាធំឬក៏ថាបាទនិយាយដោយភាសាសាមញ្ញគឺថាយើងយកអញជាធំណានៅក្នុងការរស់នៅមិនថាក្នុងសង្គមគ្រួសារឬក៏វត្តអារាមឬក៏សង្គមជាតិទេណាបើកាលណាយើងតាំងខ្លួនយើងជាធំតែឯងដោយមើលរំលងនៅសមត្ថភាពរបស់អ្នកដទៃឬក៏ថាអ្នកក្រោមអាវ៉ាតឬក៏អ្នករស់នៅជាមួយគ្នាយើងមិនស្ដាប់គំនិតរួមឬក៏ថាយើងធ្វើអ្វីក៏ដោយឲ្យដោយឯកច្ឆន្ទតែម្នាក់ឯងណាដោយគិតថាយើងជាធំឬក៏ថាយើងជាអ្នកចេះដឹងជាងគេមានអំណាចជាងគេឬក៏ថាយើងជាគ្រូរបស់គេហើយយើងសម្រេចកិច្ចការងារទាំងឡាយទាំងពួងហ្នឹងដោយឯកច្ឆន្ទដោយគំនិតតែម្នាក់ឯងអាហ្នឹងឯងដែលយើងមិនអាចរួបរวมគ្នាបានណាយើងយកខ្លួនជាធំប្រកាន់ខ្លួនច្រើនតម្កើងខ្លឹកតម្កើងខ្លួនច្រើនហើយរៀងរឹងត្អឹងណាអស្មិមានះអស្មិមានះច្រើនមិនស្ដាប់អ្នកដទៃណាទោះបីថាគេនឹងនិយាយត្រូវគេឲ្យយោបល់កែតម្រូវត្រូវក៏ដោយមិនព្រមទទួលស្គាល់ហើយមិនព្រមបទៀបខ្លួនដើម្បីស្ដាប់នៅអាវ៉ាតរបស់អ្នកដទៃអាហ្នឹងដែលជាកត្តាធ្វើយើងមិនអាចរួបរวมគ្នាបាននឹងកត្តាទី1កត្តាទី2គឺយើងគិតផលប្រយោជន៍ខ្លួនឯងជាធំណាបើកាលណាមនុស្សយើងម្នាក់ម្នាក់ធ្វើអីក៏ដោយគិតថាដើម្បីតែប្រយោជន៍អញទេដើម្បីតែប្រយោជន៍ខ្លួនឯងគ្រួសារខ្លួនឯងក្រុមគ្នាខ្លួនឯងបពួកខ្លួនឯងណាសាច់ញាតិខ្លួនឯងបងប្អូនខ្លួនឯងណាអ្វីដោយតែគិតតែសម្រាប់តែប្រយោជន៍មកលើខ្លួននិងអ្នកដែលនៅជុំវិញខ្លួនគឺបពួកឬសាច់ញាតិរបស់ខ្លួនទៅប៉ុណ្ណឹងទេអញ្ចឹងហើយដែលជាកត្តាធ្វើឲ្យយើងមិនអាចរស់នៅដោយចុះសម្រុងនឹងគ្នានឹងអាចធ្វើការរួមជាមួយគ្នាបានណាវាតែងតែបែកបាក់ទៅវិញដោយសារយើងមានគំនិតគិតផលប្រយោជន៍ខ្លួនឯងជាធំនឹងកត្តាទី3គឺយើងមិនចេះសហការគ្នាជាការពិតណាស់នៅក្នុងការធ្វើកិច្ចការងាររួមមួយនៅក្នុងការរស់នៅជាសហគមន៍មួយបើយើងខ្វះការសហការគ្នាហើយអរិយចម្រើនទេហើយមិនយូរទេកន្លែងហ្នឹងនឹងមានរឿងនឹងបែកបាក់គ្នានឹងឈ្លោះគ្នាណាមិនចេះចប់ទេរឿងក្តីក្តាំងនិយាយនេះមិនមែនសំដៅតែក្នុងសហគមន៍កុហកទេ
សម្បីសហគមន៍ប្រសង់ក៏ដោយក៏ដូចគ្នាដែរជីវិតរស់នៅមិនខុសគ្នាទេណាបើកាលណាយើងខ្វះការសហការគ្នាអានឹងបែកបាក់គ្នាហើយចំណុចទី4គឺយើងមិនព្រមបែងចែកការងារឬតួនាទីរៀងរៀងខ្លួនហ្នឹងឲ្យបានច្បាស់លាស់ឧទាហរណ៍ថាយើងនៅក្នុងវត្តអារាមមួយចុះនៅក្នុងវត្តអារាមមួយមានព្រះសង្ឃបន្តិចអង្គយ៉ាងហោចណាស់ក៏ចាប់ពី10អង្គឡើងទៅដែររហូតដល់រាប់រយព្រះអង្គហើយបើយើងមិនចេះបែងចែកតួនាទីមុខងារឲ្យព្រះសង្ឃអង្គណាត្រូវធ្វើអីណាឧទាហរណ៍ថាចារិកាមានតួនាទីអីត្រូវគ្រប់គ្រងលើអ្វីខ្លះគ្រូសូត្រស្ដាំមានតួនាទីជាគ្រូសូត្រស្ដាំតើលោកមានតួនាទីអ្វីត្រូវធ្វើការងារអីគ្រូសូត្រឆ្វេងត្រូវគ្រប់គ្រងលើការងារអីលេខាវត្តត្រូវគ្រប់គ្រងលើការងារអីការកៈសង្ឃត្រូវគ្រប់គ្រងលើការងារអីហើយប្រសង់ជាសមាជិកតាមកតនីមួយនីមួយត្រូវមានតួនាទីអីអាហ្នឹងវាតើតែយើងមានការបែងចែកអញ្ចឹងណាអញ្ចឹងកង្វះខាតនៃការបែងចែកមុខងារឬតួនាទីឲ្យច្បាស់លាស់ហ្នឹងក៏ជាប្រភពដែលនាំឲ្យយើងរួបរមគ្នាអត់បានធ្វើការជាមួយគ្នាកើតនឹងចំណុចទី4និងចំណុចទី5ណាចំណុចទី5គឺយើងមិនបានបំពេញតួនាទីឬក៏មុខងាររៀងរៀងខ្លួនហ្នឹងឲ្យអស់ពីចិត្តឲ្យអស់ពីថ្លើមឲ្យអស់ពីសមត្ថភាពដែលយើងអាចធ្វើទៅបានហ្នឹងអាហ្នឹងដែលជាចំណុចធ្វើឲ្យសហគមន៍មួយតែងតែបែកបាក់គ្នាហ្នឹងហើយឈប់ធ្វើការជាមួយគ្នាឈប់រួបរមគ្នាទៅបានហ្នឹងដោយសារយើងកត្តាសំខាន់មួយហ្នឹងគឺថាដោយសារយើងមិនបានបំពេញតួនាទីរៀងរៀងខ្លួនឲ្យអស់ពីសមត្ថភាពយើងធ្វើអីធ្វើឡំឡំធ្វើឲ្យទៅរួចពីដៃណាអាហ្នឹងឯចំណុចហ្នឹងដែលសហគមន៍មួយបើកាលណាមានមនុស្សបែបហ្នឹងច្រើនគឺអត់រីចម្រើនទេនឹងយូរនឹងបែកបាក់គ្នាមិនយូរទេនឹងបែកបាក់គ្នាអញ្ចឹងកត្តាទាំង5ចំណុចនេះហើយដែលខ្ញុំបកអនាថាភាពគិតថាជាកត្តាចម្បងមួយដែរដែលជាហេតុធ្វើឲ្យមនុស្សយើងមិនអាចរួបរមគ្នាបានមិនអាចសាមគ្គីគ្នាបានណាអញ្ចឹងចូលដល់ដំណោះស្រាយវិញមជ្ឈបាយដែលខ្ញុំបកអនាថាភាពរកឃើញដើម្បីឆ្លើយតបទៅនឹងបញ្ហាដែលបានលើកឡើងពីខាងលើនេះគឺយើងធ្វើយ៉ាងណាដើម្បីឲ្យមនុស្សឬក៏ថាខ្មែរយើងមានការរួបរមគ្នាស្រុះស្រួលគ្នាសហការគ្នាសាមគ្គីគ្នាទៅបានទី1គឺយើងធ្វើខ្លួនឲ្យសាមញ្ញបំផុតណាក្នុងនាមជាមនុស្សជាកុហកក្តីជាបព្វជិតក្តីអ្នកបួសក្តីយើងរស់នៅក្នុងទីកន្លែងណាក៏ដោយតើតើយើងធ្វើខ្លួនឲ្យសាមញ្ញកុំលើកតម្កើងខ្លួនពេកកុំតម្លើងរឹកកុំតាំងខ្លួនជាធំកុំយកអាភិបអត្តមានិយមមកដាក់ក្នុងខ្លួនគិតថាមានតែអញទេមិនអាចធ្វើការងារទាំងអស់នឹងបានមានតែអញទេដែលចេះដឹងជាងគេមានតែអញទេដែលក្រាន់បើជាងគេមានតែអញទេដែលមានអំណាចមានភាពវៃឆ្លាតមានកិត្តិយសជាងគេកាលណាយើងយកគំនិតទាំងអស់ហ្នឹងមកដាក់នៅក្នុងខ្លួនហើយតម្លើងរឹកប្រកាន់មាំនៅក្នុងតួខ្លួនណាជាប់ជំពាក់នៅក្នុងភាពជាធំនៃអញអាហ្នឹងគឺមិនកើតទេណាអញ្ចឹងនិយាយរួមទៅគឺយើងធ្វើខ្លួនឲ្យសាមញ្ញយើងលះបង់ចោលនៅគំនិតទាំងអស់ហ្នឹងហើយយើងទម្លាក់អស្មិមានះចោលធ្វើខ្លួនឲ្យសាមញ្ញណាជាមនុស្សដែលចូលចិត្តសិក្សារៀនសូត្រចូលចិត្តស្ដាប់អ្នកដទៃទោះបីគេឲ្យអវាទឬក៏ថាគេផ្ដល់ជាគំនិតយ៉ាងណាក៏ដោយគឺយើងចូលចិត្តស្ដាប់ណាចូលចិត្តស្ដាប់គេសិនកុំធ្វើអ្វីដោយសម្រាប់តែលើចិត្តខ្លួនឯងជាធំណាហ្នឹងហើយអញ្ចឹងដំណោះស្រាយទី1ហ្នឹងគឺថាយើងធ្វើខ្លួនឲ្យសាមញ្ញបំផុតលះបង់នៅអាស្មិមេនះហ្នឹងឲ្យបានច្រើនណាហើយចំណុចទី2ដែលជាដំណោះស្រាយទី2គឺថាយើងគិតប្រយោជន៍រួមជាធំឬក៏ថាតម្កល់ប្រយោជន៍រួមជាធំបើចង់ឲ្យយើងអ្នករស់នៅជាមួយយើងនិងព្រមទាំងយើងផ្ទាល់ចេះរួបរមគ្នាសហការគ្នាសាមគ្គីគ្នាទៅបានដើម្បីធ្វើឲ្យភូមិឃុំឬក៏ថាសហគមន៍វត្តអារាមយើងរីកចម្រើនវាទាល់តែយើងតម្កល់ប្រយោជន៍រួមជាធំកុំគិតប្រយោជន៍ខ្លួនឯងជាធំណាបើកាលណាយើងគិតប្រយោជន៍រៀងខ្លួនជាធំអានឹងអត់រីចម្រើនទេ
អញ្ចឹងដើម្បីឲ្យរីកចម្រើនដើម្បីឲ្យមានការរួបរวมគ្នាតើតែយើងតម្កល់ប្រយោជន៍រួមជាធំឧទាហរណ៍ថាវត្តអារាមយើងទោះបីយើងមានរឿងយ៉ាងម៉េចយ៉ាងម៉ាជាមួយគ្នាមានគំនុំតខ្លួនក៏ដោយប៉ុន្តែពេលយើងត្រូវងាកមកកិច្ចការងាររួមកិច្ចការងារវត្តយើងត្រូវបដោតទៅលើប្រយោជន៍វត្តជាធំកុំគិតយកគំនុំតខ្លួនមកដោះស្រាយបញ្ហាមកជះលើអ្នកដតីហើយឆ្លោះគ្នាទៅកើតជារឿងក្តីក្តាំងបង្កទៅជាវិវាទធំធេងដោយសារតែរឿងតខ្លួនណាធ្វើឲ្យខូចកិត្តិយសសហគមន៍រួមធ្វើឲ្យខូចកិត្តិយសវត្តអារាមអាហ្នឹងមិនល្អទេអញ្ចឹងចំណុចទី3ចំណុចទី2ហ្នឹងគឺថាយើងគិតឬក៏តម្កល់ប្រយោជន៍រួមជាធំណាអាហ្នឹងគឺសាមគ្គីឯងមានធម៌សាមគ្គីឯងបើយើងតម្កល់ប្រយោជន៍រួមជាធំហើយចំណុចទី3រៀនសហការគ្នាណាយើងត្រូវរៀនសហការគ្នាឡើងវិញហើយចំណុចហ្នឹងខ្វះខាតមែនតើនៅក្នុងសង្គមខ្មែរយើងមិនថាកុហកមិនថាសង្គមប្រសង់ឯងមិនសូវខុសគ្នាទេគឺយើងមិនសូវចេះសហការគ្នាយើងអត់រៀនធ្វើការជាមួយគ្នាមិនចេះធ្វើការជាមួយគ្នាមានន័យថាយើងត្រូវបង្កើតការជួបជុំគ្នាបានរឿយរឿយដើម្បីប្រឹក្សាពិភាក្សាបដូរយោបល់គ្នាថាតើយើងគួរធ្វើយ៉ាងណាដើម្បីឲ្យមានការរីកចម្រើននៅក្នុងវត្តអារាមរបស់យើងនៅក្នុងសហគមន៍របស់យើងនឹងអញ្ចឹងនៅក្នុងពុទ្ធសាសនាក៏ដូចគ្នាពុទ្ធលោកតែងតែបញ្ញត្តិនៅវិន័យក៏ដូចជាសម្រាប់ភិក្ខុសង្ឃយើងមានថ្ងៃឧបោសថសីលក្តីក្នុងរវាងពីអតីតនឹងដើម្បីជាការដែលភិក្ខុសង្ឃទាំងអស់អាចមកជួបជុំគ្នាប្រជុំគ្នាវិភាសាឬក៏លើកជាបញ្ហាកម្មណានាដែលយើងត្រូវការយើងត្រូវដោះស្រាយរួមគ្នានឹងអញ្ចឹងគឺដំណោះស្រាយទី3ដែលមានប្រសិទ្ធភាពដើម្បីធ្វើយើងរួបរวมគ្នាមានការសាមគ្គីគ្នាឡើងវិញហ្នឹងគឺយើងត្រូវតែសហការគ្នាហើយឧស្សាហ៍ប្រជុំរឿយរឿយហើយបានយកញាប់ណានឹងដំណោះស្រាយទី4គឺនៅក្នុងសហគមន៍មួយនៅក្នុងវត្តអារាមមួយយើងត្រូវមានការបែងចែកមុខងារឲ្យបានច្បាស់លាស់តួនាទីរៀងរៀងរបស់អង្គរៀងរៀងខ្លួនថាតើអង្គណាត្រូវធ្វើការងារអីអង្គណាត្រូវធ្វើការងារអីណាចៅតិការមានតួនាទីអីណាហើយគ្រូសូត្រស្ដាំមានតួនាទីអ្វីត្រូវធ្វើអ្វីគ្រូសូត្រឆ្វេងធ្វើអីលេខាធ្វើអីការកៈសង្ឃធ្វើអីណាមេកត់ធ្វើអីសមាជិកកត់ធ្វើអីនឹងយើងបែងចែកការងារច្បាស់លាស់ទៅណាបែងចែកការងារច្បាស់លាស់ទៅគឺការងារនោះវាលែងទៅជាការងារច្បុកច្បល់ហើយបើកាលណាយើងមានច្បាប់មានគេហៅប័ណ្ណបញ្ជាផ្ទៃក្នុងច្បាស់លាស់បែងចែកគ្នាច្បាស់លាស់ទៅណាអាហ្នឹងគឺនាំឲ្យមានការសាមគ្គីគ្នាហើយហើយចំណុចទី4ចំណុចទី5ដែលជាចំណុចចុងក្រោយគឺថាយើងព្យាយាមបំពេញមុខងារនិងតួនាទីរៀងរៀងខ្លួននឹងឲ្យអស់ពីចិត្តពីថ្លើមឲ្យអស់ពីសមត្ថភាពដែលយើងអាចធ្វើទៅបានណាយើងបន្តអំពីការបែងចែកការងារច្បាស់លាស់ហើយណាតួនាទីរបស់យើងរៀងរៀងខ្លួនគឺត្រូវខិតខំព្យាយាមដើម្បីបំពេញនៅមុខងារឬតួនាទីរៀងរៀងខ្លួននឹងឲ្យបានល្អឲ្យបានអស់ពីចិត្តអស់ពីថ្លើមឲ្យអស់ពីសមត្ថភាពដែលយើងអាចធ្វើទៅបានហ្នឹងអាហ្នឹងបាននាំឲ្យមានការរួបរวมគ្នានាំឲ្យមានសាមគ្គីគ្នាបានបើមនុស្សម្នាក់ម្នាក់ធ្វើអ្វីក៏ដោយឲ្យទៅរួចទៅពីដៃធ្វើយកទៅមុខដោយមិនប្រើបេះដូងណាថាធ្វើការមិនប្រកបដោយយោនិសោមនសិការៈហ្នឹងមិនដោយការយកចិត្តទុកដាក់ខ្វះនៅការយកចិត្តទុកដាក់និងការស្រឡាញ់នៅក្នុងកិច្ចការងារទូនទីរបស់យើងធ្វើឲ្យទៅរួចពីដៃទេអាហ្នឹងអរិយចម្រើនទេសហគមន៍ហ្នឹងហើយមិនយូរទេឆ្លោះគ្នាហើយមិនយូរទេនឹងបែកបាក់គ្នាហើយមិនអាចនៅជាមួយគ្នាបានទេណាអញ្ចឹងហើយបានជាខ្ញុំបកណ្ណអាត្មាភាពជាយាមលើកយកនៅចំណុចទាំង5ណាមូលហេតុក៏មាន5ហើយដំណោះស្រាយមធ្យោបាយក៏មាន5ហ្នឹងដើម្បីជាកតិវិចារណាសម្រាប់ពុទ្ធបរិស័ទយើងប្រជាជនខ្មែរយើងដែលគិតថាមានប្រយោជន៍ក៏អាចយកទៅអនុវត្តនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃអញ្ចឹងខ្ញុំបកណ្ណអាត្មាភាពសូមធ្វើការសរុបឡើងវិញអំពីចំណុចណាមូលហេតុហើយនឹងដំណោះស្រាយដែលខ្ញុំបកណ្ណអាត្មាភាពបានលើកឡើងអំពីខាងដើមដែលជាកត្តាណាធ្វើឲ្យខ្មែរយើងឬក៏មនុស្សយើងរួបរวมសាមគ្គីគ្នាមិនកើតនិងដំណោះស្រាយដែលធ្វើឲ្យយើងអាចរួបរวมគ្នាកើតណាអញ្ចឹងដំណោះមូលហេតុ5យ៉ាងណាដែលធ្វើឲ្យយើងរួបរวมគ្នាមិនកើតដោយសារយើងយកអញ្ញាធម៌
ណាយើងយកអញ្ញាធម៌យើងលើកតម្កើងខ្លួនពេកហ្នឹងមូលហេតុទី1ណាមូលហេតុទី2គឺថាយើងគិតប្រយោជន៍ខ្លួនឯងជាធំណាហើយមូលហេតុទី3គឺយើងមិនចេះសហការគ្នាមូលហេតុទី4គឺថាយើងមិនបែងចែកការងារមុខនីតិរៀងរៀងខ្លួនឲ្យបានច្បាស់លាស់ណាការងារច្បុកច្បល់និងទី5គឺយើងមិនបានបំពេញនៅតួនាទីឬមុខងាររៀងរៀងខ្លួនឲ្យអស់ពីចិត្តពីថ្លើមឲ្យអស់ពីសមត្ថភាពដែលយើងអាចធ្វើទៅបានហ្នឹងដែលជាមូលហេតុ5យ៉ាងធ្វើឲ្យខ្មែរយើងរួបរวมគ្នាអាចបានធ្វើឲ្យមនុស្សយើងសហការគ្នាអាចកើតសាមគ្គីគ្នាអាចកើតវិជ្ជាបែកបាក់ទៅវិញបានផ្លែចឹងទៅបែកបាក់គ្នាទៅវិញហ្នឹងដោយសារមូលហេតុ5យ៉ាងហ្នឹងណាអញ្ញាធម៌គិតតែប្រយោជន៍អញ្ញាធម៌មិនចេះសហការគ្នាមិនចេះពិភាក្សាគ្នាធ្វើអីសម្រេចទៅចិត្តខ្លួនឯងណាមិនបែងចែកការងារមុខនីតិរៀងៗខ្លួនច្បាស់លាស់និងមិនបំពេញនៅទួលនីតិមុខងាររបស់ខ្លួនឲ្យអស់ពីចិត្តពីថ្លើមឲ្យអស់ពីសមត្ថភាពនឹងដែលជាមូលហេតុធ្វើយើងរួបរងគ្នាមិនកើតដល់ដំណោះស្រាយមាន5ដែរណាទី1គឺធ្វើខ្លួនឲ្យសាមញ្ញបំផុតចេះដាក់ខ្លួនណាកុំតាំងខ្លួនជាធំលើសអ្នកដទៃហើយមិនព្រមស្ដាប់គេខ្លះណានឹងកាលណាយើងមានអតិថិមានអស្មិមានអ្នកក្នុងខ្លួនខ្លាំងធ្វើការរួមគ្នាកើតទេមិនយូរគេដើរចេញពីយើងឯងសហការគ្នាកើតទេហើយបើនៅតែអញ្ចឹងរហូតខ្មែរយើងអាចរួមរวมគ្នាបានទេនឹងដំណោះស្រាយទី1ធ្វើខ្លួនសាមញ្ញទី2គឺគិតប្រយោជន៍រួមជាធំឬគេថាតម្កល់ប្រយោជន៍រួមជាធំណានឹងទី3សហការគ្នានិងប្រជុំគ្នាបានរឿយរឿយដើម្បីពិភាក្សារកដំណោះស្រាយផ្សេងផ្សេងទី4គឺយើងបែងចែកមុខងារតួនាទីរៀងរៀងខ្លួនឲ្យបានច្បាស់លាស់នៅក្នុងកន្លែងដែលយើងរស់នៅហ្នឹងនៅក្នុងកុដិឬក៏ថានៅក្នុងវត្តឬក៏នៅក្នុងភូមិសហគមន៍របស់យើងហ្នឹងបែងចែកការងារច្បាស់លាស់នៅណាទៅធ្វើអីនឹងឲ្យច្បាស់លាស់ដល់ទី5បន្ទាប់ពីបែងចែកការងារហ្នឹងបានហើយដឹងតួនាទីរៀងរៀងខ្លួនហើយព្យាយាមបំពេញនៅតួនាទីនិងមុខងាររៀងរៀងខ្លួនឲ្យអស់ពីចិត្តពីថ្លើមឲ្យអស់ពីសមត្ថភាពតាមដែលយើងអាចធ្វើទៅបានគឺធ្វើកិច្ចការងារហ្នឹងប្រកបដោយយោនិសោមនសិការៈប្រកបដោយការយកចិត្តទុកដាក់យ៉ាងក្រៃលែងប្រកបដោយបញ្ញាប្រកបដោយការប្រឹងប្រែងព្យាយាមអាហ្នឹងបានធ្វើឲ្យយើងរស់នៅជាមួយគ្នាបានសុខហើយការសាមគ្គីការរួមរស់របស់យើងនឹងប្រព្រឹត្តទៅយូរអង្វែងទៅបានណាអញ្ចឹងខ្ញុំបកណាអាត្មាភាពសូមចូលរួមប៉ុណ្ណេះដើម្បីបានជាគតិសម្រាប់ពិចារណាដល់ពុទ្ធបរិស័ទខ្មែរយើងព្រមទាំងប្រសង្ឃកុហាទាំងអស់សូមចុងក្រោយនេះខ្ញុំបកណាអាត្មាភាពសូមប្រកេនពោនិងជូនពោដល់ញាតិញោមពុទ្ធបរិស័ទបកណាគុណម្ចាស់គ្រប់ព្រះអង្គសូមបានសំប្រកបជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនជាពិសេសគឺសន្តិភាពផ្លូវចិត្តគ្រប់ព្រះអង្គគ្រប់គ្នាទៅកំបីអខានឡើយសូមអនុមោទនីអង្គណៈពេលនេះខ្ញុំបកណ្ណអាត្មាភាពសូមចម្រើនពោលាសូមថ្វាយបង្គំលា